សតប្បដ្ឋានមិនមែនខំគិតថាមិនមែនខ្លួនយើងដូច្នេះនោះទេបើកំពុងតែគិតថាជាខ្លួនយើងគឺមិនប្រទូសទាស់នឹងគំនិតនេះឡើយព្រោះនេះជានាមធម៌មួយបែបមិនមែនយើងហើយស្រាច់សិក្សាសង្កេតរឿយៗដូច្នេះទើបញៀនកើតឡើងដឹងបរមត្តធម៌លេះអត្តានុទិដ្ឋិជាខណៈខណៈជីវិតនេះលំបាកលំបិនទៅតាមយើងគិតប៉ុន្តែជីវិតរៀបរយតាមបច្ច័យគ្រប់យ៉ាងរូបធម៌ជាអារម្មណ៍របស់សតិចិត្តដឹងនៅអារម្មណ៍ក៏ជាអារម្មណ៍របស់សតិដែរអ្វីកើតឡើងមិនទោសមនុស្សមិនប្រទូសប្រឆាំងកើតហើយកើតទៅតែមានសម្មាសតិសម្មាទិដ្ឋិរលឹកត្រូវឃើញត្រូវនេះជាផ្លូវទៅរកអមតៈធាតុមានចិត្តបង្អោនទៅរកព្រះនិព្វានទំលាយវត្តៈអ្នកដតីមិនជួយចិត្តយើងមិនរាប់អានឬចោលយើងមិនមែនជារឿងអាក្រក់របស់យើងទេព្រោះនេះគឺជាចិត្តចតសិករបស់អ្នកដតីរឿងខ្លះបានជារឿងល្អដល់យើងទៀតផងមកពីយើងល្ងង់គិតឲ្យកាត់ទុកខ្លួនឯងបើយើងបានអប់រំសតប្បដ្ឋានយើងបានទីពឹងខ្លួនឯងផងបានញៀនពិសេសដឹងថាគ្រប់រឿងសុទ្ធតែត្រឹមត្រូវដោយបរមត្ថផងទាំងដឹងថាសត្វលោកគ្រប់គ្នាដែលនៅប្រកាន់ទូខ្លួនសុទ្ធតែមានទុក្ខមានភ័យក្នុងវត្តដាក់មិនមែនសម្រាប់ឲ្យយើងទៀមតោងអ្វីនោះទេគឺមានតែចិត្តគិតឲ្យគ្រប់គ្នានោះឯងស្វែងរកទីពឹងឲ្យបានពិតផងយកចិត្តទុកដាក់រឿងអ្នកដតីឲ្យតិចចុះដើម្បីជាប្រយោជន៍ដល់ការចម្រើនសេចក្តីស្ងប់ក្នុងសម្មាសមាធិកុំភ្លេចថាមិនមែនមានតែចំណៃទាស់សម្រាប់រូបកាយទេគឺត្រូវប្រយ័ត្នឲ្យមែនទែនចំពោះអារម្មណ៍របស់ចិត្តព្រោះវាខូខៅដល់ខ្លួនឯងណាស់ដែលចេះតែពីគិតឲ្យខ្លួនឯងការទុកឈឺចិត្តឆ្អិតទ្រូងនោះបើបានជាគិតដល់អ្នកដតីគួគិតឲ្យអភ័យគិតថាសត្វលោករមែងប្រព្រឹត្តទៅតាមកម្មជាប់ចំណងក្នុងវត្តដាក់ទាំងបានដឹងថាសត្វលោកគឺសន្មត់ក្រសែនៃខណ្ឌក្នុងវត្តដាក់ប៉ុណ្ណោះ